នៅទីនផ្ទះខ្ញុំកណានហ្នឹងមានឧបាសិកាម្នាក់គាត់ជាសិលដែរគាត់ថាគាត់សិល10ប៉ុន្តែដល់ពេលគាត់កាត់លុយពេលកណាសួរគាត់ថាអូគាត់សិល8អបរិហាសាបែងងិចហើយខ្ញុំកណាឃើញគាត់មច្ឆាទតិច្រើនកណាចង់ណែនាំឲ្យគាត់ស្ដាប់លោកម្ចាស់គ្រូគាត់ថាអូអញមិនស្ដាប់ទេលោកហ្នឹងនិយាយតែប្រពន្ធជាប់ទាំងមាត់ទេអីគាត់តម្លើងរឹកដូចលោកម្ចាស់តែងមានសំនិកាអញ្ចឹងទៅវត្តហើយពួកកណាធ្វើចង្ហាន់ហើយត្រូវរៀបបថាយុតិជូនគាត់ហើយគាត់ហូបពិសាតឯងថាគាត់សិលខ្ពស់កណាណិតគាត់អូយណិតអត់មានកូនចៅនៅក្បែរបាទព្រោះគាត់កាចគាត់គាត់តាំងខ្លួនជាអ្នកចេះហើយពង្កត់ពង្រៀនមកមកដែលទៅបន់ជាមួយខ្ញុំនឹងទៀតកណាកណាណិតគាត់ថាបើសិនតែកែគាត់មួយបានម៉ាម៉ាដតៃទៀតនឹងតម្រង់ជួសមាទិដ្ឋិដូចគាត់ហើយកណាដឹងប្រយោគគាត់មិនបើគាត់សូត្រកាពីបត្រៃបីដកកណាស្ដាប់រាល់ថ្ងៃហើយគាត់យល់តែអញ្ចឹងឯងហើយគាត់ថាធ្វើបុណ្យទៅយាយយាយទាំងអស់គ្នាយ៉ាងហោចណាស់បើបានប្រពន្ធទីមកកោតកលាស់របស់ប្អូនកណាចេះថាអូអត់ដឹងបញ្ចោមិនហ្នឹងបើគាត់ស្ដាប់លោកម្ចាស់ទៅគ្រាន់បើបន្តិចបើគ្រូគ្រូពួកម៉ាក់ខ្ញុំកណារៀនជាមួយឲ្យគាត់ស្ដាប់គាត់យល់ទៅគ្រូគ្រូនោះក៏នៅចិត្តផ្ទះម៉ាហ្នឹងឯងហើយពបួលគ្រូគ្រូនោះទៅរៀនអភិធម៌មួយគាត់ហើយគ្រូគាត់ថាអត់បានទៅរៀនទេរវល់ទៅគេស្ដាប់បានហើយដល់ពេលមកវិវត្តវិញគាត់ជូនបន់ទៅឲ្យនាងឯងកាត់ទៅនេះទៅនោះគេអត់សូវឆ្លើយគេយល់អូលោកម្ចាស់គេថាហីពួកនឹងតាំងពីស្ដាប់លោកគ្រូសាមសជាមកងើយមួយឯងហ្មងហើយកណាចង់ឲ្យគាត់យល់អត់ដឹងធ្វើម៉េចទេអត់គាត់តែងតែសួរកណាអំពីអហេតកៈចិត្តអីកណាចេះឆ្លើយអើវាគ្រាន់បើរៀនមករៀនមួយអញមកថាអត់មានពេលទេលោកយាយខ្ញុំអត់មានពេលហ្មងហើយខ្ញុំថាម៉ាម៉ែស្ដាប់លោកម្ចាស់សាកមើលមកម៉ាអើលោកម្ចាស់មានសង្ឃិកាគួសមណាគួអាចទទួលបានអើអញស្ដាប់ទេលោកនឹងប្រពន្ធនៅទាំងមាត់ទេអេកណាកណាអស់ចិត្តអត់ដឹងថាមកបបកណាស្ដាប់ប្រមាណឆ្នាំហើយកណាយល់បងប្អូនខ្ញុំកណាសិតអត់មានសតិទេហើយគេថាកណានេះអាយុតំ40ជាងទេរោធរោអាហើយអត់គិតរោស៊ីអីអីមានបានគេច្រើនទេចាំមើលតែឈឺលូនដរោគេដឹងតែត្រូវហើយបងប្អូនកណាសិតអស់ចាលោកម្ចាស់នៅគៀនផ្ទះសិតតែចាក់ដោតក្នុងកណាទៅបន់ម្ដងសិតតែឲ្យផ្លែផ្កាចាំមើលគេឡើងផ្ទះដាក់ស្រាផឹកឲ្យណានៃហើយឡើងទៀតអត់យកចំណងដៃល្អជាងកឋិនអំពើវត្តថាឲ្យកណាលើកណាថាសាធុកតែអានឹងព្រះហាមតែបានបុណ្យនេះណាស្មើកឋិនអានឹងព្រះហាមទាំងស្រុងហើយហ្នឹងកណាហើយកណាអត់ដឹងធ្វើម៉េចជាមួយឧបាសិកាដែលថាគាត់តាំងថាសិលគាត់ខ្ពស់ហ្នឹងហើយគាត់បង្រៀនច្រើនណាលោកម្ចាស់បង្រៀនម៉ាម៉ាលោកគៀនតែខ្ញុំចេះតែហៅថាហើយឆាប់ចាំអញ្ចឹងមករៀនមកចេះអត់ទេបានហើយអរគុណអូនគាត់ចាលតាណាគាត់សួរកណាថាអហេតកៈចិត្តមិនបានហើយអហេតកៈចិត្តកណាឆ្លើយគាត់ថាអឺចេះក្រាន់មកហើយដល់ពេលគាត់សួរអឺណែគាត់សួរចេតសិកគាត់សូសូទៅគាត់ភ្លេចកាលែងមេត្រឈិតតឆន្ទតាកណាជួយពេញអឺក្រាន់មកមករៀនមករៀនថាតតែអត់មានហ្វេដរីកណារៀនអស់ហើយមួយថ្ងៃជូតទឹកក៏រៀនដាំបាយក៏រៀនកណាគ្រួសារខ្ញុំកណាអូដល់កោកណាថាកុំទៅអីព្រោះអីខ្ញុំមិនដឹងថាស្លាប់ថ្ងៃណាទេរៀនឲ្យចេះទៅល្អជាងអត់ចេះក៏កណាអត់ខឹងល្អត្រង់កណាអត់សូវច្រឡោទៅគាត់ចេះតែឲ្យកណាស្ដាប់ទៅហើយកូនកណាក៏ដោយប៉ាត់ប្របាក់ប្រដៅនោះមកដែរនៅខាងក្រោយពេលគាត់ប្របាក់ប្រដៅកណាយប់ឡើងដេកដាក់ YouTube ដល់ភ្លឺហ្មងស្ដាប់ញាក់ពេលណាស្ដាប់ហើយគាត់អត់សូវទៅចេះគាត់ follow
ណាល្អញ៉ាំចង់អរគុណលោកម្ចាស់គ្រូនឹងហើយមែនតែងទៅបើទោះជាអាត្មាគ្រប់និយាយរឿងប្រពន្ធហ្នឹងក៏ប៉ុនស្ដាប់តែប៉ុនប៉ុនតែលេះហ្នឹងណាហ្នឹងហើយពូមិញនឹងនិយាយមកក្រេមកអាត្មាទៅនិយាយប្រពន្ធបន្តិចហ្នឹងមែនអត់ហើយដល់ពេលគាត់ថាគាត់ថាមួយម៉ាត់ណាក៏ប្រពន្ធវាមិនដែរហ្នឹងហើយចឹងបានថាបាទលោកមានសន្តិការព្រោះដោយសារអីដោយសារចាស់យើងក៏ជាប់នឹងទម្រង់ជាប់នឹងអាភិបត្រឹមត្រូវពីក្រៅអញ្ចឹងណាហ្នឹងអ្នកយុវពលមែនទេអត់ថាអីអីដែលអាត្មាកណថាអ្នកអត់ថាគេយកអស់ហើយអ្នកអត់ថាគេយកអស់ហើយហ្នឹងនិយាយរួមទៅអាត្មាមានបំណងញាតិញោមរឿងអាត្មានិយាយហេតុអីបានអាត្មានិយាយធម្មតាអាត្មាទៅសើចក៏សើចទៅអីក៏អីទៅហ្នឹងណាបើញាតិញោមជិះឡានមួយអាត្មាក៏ញាក់អាត្មានិយាយតែប៉ុណ្ណាមានន័យថានៅលើក្រេក៏អាត្មានិយាយប៉ុណ្ណឹងអាក្រោយពីហ្នឹងអាត្មានិយាយប៉ុណ្ណឹងអញ្ចឹងញាតិញោមស្គាល់អាត្មានៅកន្លែងណាក៏វាអត់ប្លែកដែរអាត្មាគឺអញ្ចឹងឯងបើឲ្យអាត្មាទេត្រឹមត្រូវបានតែឥឡូវអាត្មាទេត្រឹមត្រូវណាញញុំពុតបរិស័ទទៅចេះតាចេះហ្នឹងហើយសាមញ្ញទៅអស់ចេះអញ្ចឹងឲ្យបានមនុស្សយើងច្រើនតែស្គាល់ពីខាងក្រៅវាអត់ស្គាល់ទៅដល់ក្នុងដោយសារអីយើងចង់បង្ហាញថារឿងត្រឹមត្រូវហ្នឹងត្រឹមត្រូវអញ្ចឹងបានមានលោកម្អងលោកគាត់លោកខឹងជាមួយនឹងញោមវត្តណាញោមវត្តសំដែងអាក្រក់អីចឹងទៅរហូតដល់ចិញ្ចឹមទឹកភ្នែកចង់ឈប់នៅអីចឹងទៅហើយគាត់ឃើញដល់ស្មាននិយាយក៏យល់ទៅមើលព្រះអង្គឃើញនរណាល្អជាងគាត់លើនឹងតែដូចនេះនោះគេមិនអីអញ្ចឹងទៅគេមិនអីមកពីម្សិលគេមកម្ដងអាណាមកបញ្ចោលមែនអត់វាគ្មានពីណាយមមាត់មកបញ្ចោលគេពិតជាមកត្រឹមត្រូវបាញ់គុំចេញចុះបើនៅយូរតិចមិនលឹះគ្នាតែចេញមកអស់ដូចគ្នាហ្នឹងហើយអាត្មាថាមិនបាច់ទៅគិតនរណាទេគិតតែម៉ែយើងទៅដឹងហើយមែនទេហ្នឹងហើយអញ្ចឹងបានអ្នកខ្លះឲ្យទៅយកប្រពន្ធហើយគឺថាខុសអស់ទៅនៅកន្លោះល្អជាងមកពីអីពេលតបុលគេនិយាយពាក្យសារប្រូតូកូលទាំងអស់ហ្នឹងមែនសារភាសាការទូតហ្នឹងមែនទេហ្នឹងហើយខ្លាចអន់ចិត្តឬក៏យើងរៀងខឹងអីទីគីលួងអីហ្នឹងនៅមួយគ្នាអាណាមានអារម្មណ៍លួងទេមែនអត់មែនចឹងបានបងប្អូនម្នាក់នៅអូស្ត្រាលីប្រពន្ធស្ដាប់ធម៌មុនហើយពេលគេការមុនបានទៅឲ្យអាវ៉ាតិចតែគិតនឹងយកលោកមកធ្វើអីឆ្ងល់ណាប៉ុន្តែសំណាងពេលសំដែងធម៌នឹងថតទុកបានស្មានលើកឡើងពាក្យជាដើមថារឿងយើងទាំងពីរអ្នកហ្នឹងមិនបាច់និយាយប្រាប់ថាមិនម៉េចបានយកគ្នាទេតែដឹងហើយមកពីគិតថាល្អមកពីគិតថាត្រូវគ្នាហ៎អាហ្នឹងវា 100% មិនរួមហ្នឹងប៉ុន្តែអ្វីដែលអាត្មាឲ្យរៀនទទួលកុំរៀនទទួលសង្ឃឹមរឿងល្អរៀនត្រៀមឲ្យហើយថាវាមិនដូចបំណងទេតិចទៀតទៅរឿងខ្វែងគំនិតគ្នាកើតឡើងអំពើណាដែលគេមិនតន់ឲ្យដឹងតិចទៀតទៅនៅមួយគ្នាទៅវាមកនឹងត្រៀមទទួលអានោះត្រៀមទទួលអានោះនឹងលិកទុយកជ្រោមកដល់អាត្មាទៅជួបម្ដងទៀតគាត់ថាអូការស្ដាប់ការនោះអត់យល់ទេ
ដល់មកប៉ារឿងរងថ្ងៃបាននឹកឃើញធัวនោះគឺថារងថ្ងៃនេះបើមិនទទួលស្គាល់ការពិតនឹងចេះអត់ធ្មត់ទេគ្មានណាគ្មាននៅមួយគ្នាកើតទេហើយមនុស្សយើងចូលចិត្តបង្ហាញអាភាពសំរុំនឹងសំរុំហើយចាស់ចាស់ងាយកុហកតាចង់បានកូនកំមុំគាត់ទេមិនបានទេអូយតែចេះយកចិត្តយកថ្លើមល្អមចេះល្អមចោះជូនតនេះជូនតនោះបាក់យាយអញ្ចឹងអត់ដឹងអីអត់ចេះជំរាបសួរចោះជំរាបសួរឡើងក៏ថាកូនគ្រាន់បើល្អមកគេក៏ល្អមកគេអានឹងគាត់ជាប់អាស្ទាយនោះជាប់ភាពត្រឹមត្រូវភាពស្អីស្អីពីក្រៅនោះរហូតដល់ទេសនានឹងអញ្ចឹងដែរបញ្យលឲ្យយល់មកកកោក្តីក៏អត់ចាំមកចាំរឿងជាប់មាត់ប្រពន្ធនេះហ្នឹងព្រោះថ្មវាចង់បដូរវិធីគិតឲ្យយើងយកធននឹងមកដាក់ក្នុងជីវិតរាល់ថ្ងៃអញ្ចឹងមើលថ្មឡាយទៅដឹងថ្មមិនចាំបាច់ទល់តែមានក្រេតទេបានថ្មនិយាយធរទេឲ្យតែមានឱកាសបន្តិចថ្មនិយាយគាត់ទៅមើលសួនក៏ថ្មនិយាយដែរតាមឡានក៏និយាយដែរពីព្រោះវាជារឿងជីវិតយើងតាធម្មតាហើយមើលប្រពន្ធមើលញាតិញោមមានពេលខ្លះព្រះអង្គគង់លើថ្មទៅទៅគង់ក្រោមដើមឈើទៅងាយណាស់ទៅរៀនអាសនៈឲ្យត្រូវហើយដូចពេលភាសាទី1ឲ្យព្រះអង្គបញ្ជូន60អង្គទៅផ្លូវមួយមួយមានពីណារៀបក្រេចាំមែនអត់ហ្នឹងហើយហើយបើចាប់រៀបក្រេចាំហ្នឹងនៅហ្នឹងហើយខ្លះទៅដល់ឈោនិយាយគ្នាជជែកគ្នាបញ្យល់គ្នាប៉ុន្តែយើងយកមកដាក់របៀបពេកមុនលោកក្រេនៅណាអីនៅណាលវលខ្វល់នៅហ្នឹងអីមានរូបណាស្អីណាស្អីដល់ជាប់នឹងរបៀបពេកទៅវានៅតែរបៀបហ្នឹងតោសៈចិត្តកាត់ឡើងហ្នឹងរៀបយូររៀបរៀបស្អាតស្អាតស្អាតគេទៅវិញអត់ជួយខំទៀតរើទុកដល់ប្រពុតព្រះអង្គថាឲ្យគិតរឿងដែលមានប្រយោជន៍ហ្នឹងពីខកសងនឹងចឹងថាអបកិច្ចៈការងារនឹងឲ្យតិចតែធ្វើរឿងដែលមានប្រយោជន៍ហ្នឹងឲ្យច្រើនហ្នឹងហើយដូចលើកមិញចឹងថាថ្មមិនជឿថាថ្មឈប់និយាយពាក្យប្រពន្ធគាត់ស្ដាប់ទេគាត់នៅតែអត់ស្ដាប់ចឹងហើយតែគាត់រកកន្លែងណាមួយគាត់យកអាចំណុចហ្នឹងមកថាទៅណោះហ្នឹងហើយប៉ុន្តែដល់ញាតិញោមអ្នកស្ដាប់យល់ធត់ទៅទេអាហ្នឹងអត់ទៅទេវាទៅជាពាក្យកំសាន្តលេងទេហ្នឹងវាលេងទៅជាពាក្យទាស់មែនទេពួកអាត្មានិយាយពាក្យប្រពន្ធហ្នឹងជាង10ឆ្នាំហើយនិយាយយូរហើយមែនទុំនិយាយឡូវណាត្រូវថាព្រះអង្គថាបើសិនថាគេដើរផ្លូវត្រូវអស់អីចឹងព្រះអង្គមិនប្របាក់និយាយអីហ្នឹងត្រូវត្រូវហ្នឹងហើយត្រូវតាពាក្យត្រូវហ្នឹងឯងពាក្យមែនតេនហ្នឹងហ្នឹងហើយប៉ិនមនុស្សអត់ចូលចិត្តស្ដាប់អាពាក្យមែនតេនណាអញ្ចឹងបានប្អូនម្នាក់គាត់ថាដែលគាត់ស្ដាប់ថ្មគាត់ចាប់អារម្មណ៍មែនតេនត្រង់នៅទីមួយថ្មនិយាយធម្មតាកន្លែងណាកិលេសថ្មប្រាប់គេថានៅកិលេសនៅហ្នឹងហើយគាត់ថាអឺអាហ្នឹងមិនគួរស្ដាប់លោកឯងមកសំដែងធ្វើឯងអស់កិលេសអីហ្នឹងមិនស្ដាប់ហ្នឹងហើយជារឿងពិតមែនទេមែនហ្នឹងហើយនំអើយអានឹងហ្នឹងត្រូវពីព្រោះអីដូចម៉ែលើកពាក្យបងថានោះមិញអញ្ចឹងថាដូចប្រពុតនៅមិនអានិចទេហ្នឹងហើយប្រពុតគឺធោះហ្នឹងហើយអញ្ចឹងបានមនុស្សចែកអត់ដាច់មើលថ្ងៃមុនថ្មាបរោះឃើញគេគ្រូបគេវិភាសាគ្នាប៉ិនថ្មមិនយកមកពាក្យជេរថ្មច្រើនក្នុងក្រុមហ្នឹងប៉ិនថ្មមានគិញសម្ងាត់នៅក្នុងនោះហើយអ្នកជេរថ្មសរលោកហ្នឹងហើយប៉ិនថ្មមិនបោះទេអាពាក្យជេរហ្នឹងថ្មគាត់ដកស្រង់ខ្លះខ្លះមកកន្លែងខ្លះធ្វើកំ្លែងលេងហ្នឹងហើយឲ្យដឹងថា nothing secret ហ្នឹងហើយគុំសบายជេរនៅក្នុងក្រុមមកអត់ដឹងនឹងបើអាត្មាដកយកមកបន្តិចមកថាងតើកាលណាអាត្មាសឹកទៅញាតិញោមឈប់ស្ដាប់ធម៌លោកហើយឬក៏ឈប់ចូលវត្តហើយ
ហើយអាត្មាខិនណាខិនអាត្មាកុបពីមកអញ្ចឹងណាអាត្មាដាក់ខាងលើថាហាបាទដាក់តែបន្តិចហ្នឹងហើយឃើញឃើញចាយអត់ដាច់ឯងនៅពេលលោកខឹងលោកថាពុទ្ធសាសនាអីតើឯងឯងអីពុទ្ធសាសនាអីតើម្នាក់ឯងនោះពេលលោកខឹងនិយាយចឹងដល់ពេលមួយទៀតដល់គិតថាយើងសឹកទៅវិញលោកថាលោកនឹងសឹកទៅវាប៉ះពាល់ដល់គេអញ្ចឹងអាពាក្យហ្នឹងវាត្រូវយកមកសងគ្នាបើពុទ្ធសាសនានៅលើអាត្មាម្នាក់អានឹងសមថាអាត្មាឆេងទៅអាត្មាទៅធ្វើអីខុសទៅពុទ្ធសាសនានឹងអាលាយបើពុទ្ធសាសនានៅលើអាត្មាម្នាក់ប៉ុននេះគ្រាន់តែជាសមាជិកតាហ្នឹងពុទ្ធមានតែផ្ដាំថាអស់ពីតថាគតទៅនឹងគ្រូនេះគ្រូនោះនឹងខ្លាចជាពុទ្ធអីណាថាធัวនឹងវិន័យនេះឯងជាគ្រូរបស់អ្នកអ្នកអាត្មាក៏អ្នកនំសាអ្នកនំសាមួយងាប់មួយទៀតទៅធัวនឹងនៅដល់ដែរហ្នឹងហើយអញ្ចឹងឲ្យបានមានសេរីភាពទៅគេហើយឧទាហរណ៍ប្រើពាក្យថាសឹកឈប់ស្ដាប់សួរថាពេលដែលស្ដាប់នឹងចំណេញនរណាគេណាហើយឈប់ស្ដាប់នឹងខាតនរណាគេមានរឿងអីពាក់ព័ន្ធនឹងអាត្មាមែនអត់មែនហ្នឹងហើយអាត្មាទៅអាត្មាត្រូវរស់ស៊ីត្រូវចំពុនអត់រស់អីងាប់តែឯងទៅអាហ្នឹងរឿងតខ្លួនហ្នឹងមែនអត់រឿងតខ្លួនហ្នឹងហ្នឹងហ្នឹងទៅចិនចាំប៉ុណ្ណឹងពីចឹងទៅផ្សាយគុំលោកម្ចាស់គ្រូផ្សាយគុំលោកម្ចាស់គ្រប់អង្គនិងគ្រប់ញោមញាតិទាំងអស់គ្នាគណៈអ្នកសៀមរៀបជាកូនចៃចាញ់ញ៉ាំប្រកបសែងយ៉ាងក្រាស់តែឥឡូវថ្ងៃទៅឆេញមែនដោយសារតែយល់បងប្អូនគេអត់ទាន់យល់ទៅគ្រប់តកិច្ចទេលោកម្ចាស់គណៈទៅដល់ហើយក៏ជូនបងអ្នកដែលស្លាប់ហើយគួយគេឯងអេអេហើយក៏ផងទៀតវិញកណាសូមមានសំណួរមួយអភិធម្មរេខ34អំពីចិត្តកណាមិនយល់នៅចិត្តក្រៅវាកណាចេះតែគិតថាគួរតែយល់ប៉ុន្តែទៅតែអត់យល់កណាថាបើវាមានទ្វារ5ហើយនឹងហត្ថយៈ6តែអាថ្កក្រៅទ្វារនោះវាទៅតាមណាបើបើអប៉ូឡូវាមានវិថីវាបើភពវាមានកន្លងវារត់តែអាចិត្តក្រៅទ្វារវាទៅតាមណាកណាគិតថាក៏គិតមិនឃើញដូចចេះកណាអត់យកទៅនឹងមួយហើយមួយទៀតក្នុងសមុទ្របដិជ្ជសមុទ្របាទអាចចុងក្រោយថាដាច់សមុទ្រឆេតកណាអត់ដឹងដាច់យ៉ាងម៉េចតែប៉ុណ្ណឹងលោកអរគុណលោកម្ចាស់គ្រូឆ្លើយអាក្រោយមុនសមុទ្រឆេតមានន័យថាដាច់អលិញពាក្យថាដាច់សមុទ្រឆេតហ្នឹងណាដូចជាលះកិលេសវាមាន3កម្រិតទី1ហៅថាលះដោយខណៈដូចជាយើងខណៈពេលយើងធ្វើទានលះកម្លាំងកំណាញ់ខណៈយើងចម្រើនមេត្តាលះការស្អប់លះដោយខណៈកុសលអានឹងហៅថាតតៀងកៈបហានៈលះមកពេលដែលយើងធ្វើសេចក្តីល្អដោយមហាកុសលហើយមួយទៀតលះដោយឈានអ្នកដែលចម្រើនឈានហ្នឹងគឺសង្កត់កិលេសយកតែម្ដងសុំភ័យទោសលក្ខណៈដែលថាបានឈាននោះមិនមែនជាមគ្គទេលោកម្ចាស់ឈានមាន2ឈានជាមគ្គក៏មានឈានជាលោកីយ៍ក៏មានឈានប្រែថាការសម្លឹងអារម្មណ៍ឬក៏ជាធម្មជាតិដុតកម្លោចកិលេសឈាននឹងប៉ុន្តែវាមាន2លោកយៈឈាននិងលោកុត្រៈឈានគណៈលោកយៈឈាននោះត្រូវតែខ្លួនគេផ្ទាល់បានដឹងហ្នឹងហើយខ្លួនគេផ្ទាល់បានដឹងយើងអ្នកមិនដឹងហ្នឹងមិនបាច់ដឹងទេគ្រាន់ថា
វិស័យរបស់អ្នកមានឈានហ្នឹងក៏យើងគួរគិតដែរណាហើយហើយអចិន្តយៈដែរហើយនៅពេលដែលបានឈាននោះកិលេសរបស់អ្នកបានឈាននឹងវាក្រាបទៅដូចយើងយកថ្មយកទៅសង្កត់ស្មៅទាំងដុំធំចឹងចឹងស្មៅនឹងវាដុះទៅលើអរួចឯងដូចគណៈអ្នកបានឈានពិតប្រកបនឹងកុំច្រឡំស្មៅឃើញអ្នកច្រឡំឬឈាននឹងច្រើនណាស់ទៅអង្គុយបានមិនមកក៏ថាគាត់បានឈានណាប៉ិនមកវិញនោះអែមួយស្រីស្រីនោះអ្នកបានឈានចិត្តដូចព្រំណាគ្មានត្រូវការស្រីប្រុសទៀតទេគ្មានជាពាក្យអញ្ញាអញ្ញៃទៀតទេអ្នកបានឈានខឹងក្រោតនងណាងក៏អត់ដែរបើខឹងនឹងក្រោតកើតឡើងមានន័យថាឈាននឹងវិនិច្ឆ័យហើយពីព្រោះវាកំចាត់បងនៅអាភិបាទ្យនេះមួយឃើញទេអាភិបាទ្យការខឹងក្រោតនងណាងសង្កឹះតានតឹងសំបីតបរិយុទ្ធានៅកន្លែងអត់មានផងកុំថាឡើយខឹងដល់ជេរគេសម្រាប់ខឹងក្នុងចិត្តអត់មានផងអត់ប្រកបផងវាក្រាបទៅជាអនុស័យបាត់ទៅហើយនឹងអ្នកបានឈានជាលោកីហ្នឹងណាហ្នឹងហើយប៉ិនថ្មាជាស្ដាប់ទៅជាញឹមញឹមទៅគេថាបានអីក៏បានទៅប៉ិនអានេះបានតែឈ្មោះវាអត់បានតែមែនទេណាជាទៅវិភាវិភាអូខ្ញុំបានបិតិហើយអូខ្ញុំបានអីហើយអីហើយប៉ិនមកដល់ប៉ះរិញបានណាចិត្តអ្នកមានឈានញាតិញោមដែលទៅឋានព្រំឯងប៉ុន្តែក៏បីដឹងថាចិត្តអ្នកបានឈានដូចចិត្តព្រំហើយតើកើតលោភៈចេញមករាគៈចេញមកវិនិច្ឆ័យអាឈាននឹងដូចទេវតាចឹងដល់ចង់ធ្វើពុទ្ធវិនិច្ឆ័យឈានបដ ாய் គេចង់បៀតបៀនពុទ្ធវិនិច្ឆ័យបដ ாய் ឬក៏រឿងដែលយើងធ្លាប់ដឹងសាមណេរហោះនៅលើនោះឬស្រីស្រីជ្រៀងគាត់ផ្ទៀងស្ដាប់គេធ្លាក់បដុកហ្នឹងវិនិច្ឆ័យបដ ாய்នៅព្រះព្រមពោធិសត្វអីចឹងដែរវានៅអាចដាច់យ៉ាងឆាប់អញ្ចឹងប៉ុន្តែមនុស្សច្រឡំច្រឡំថាអូបានស្ងប់ប៉ុណ្ណឹងឈានហ្នឹងមែនទេមែនឈានមិនមែនសំដៅតែរឿងស្ងប់ទេថាតើវាអាចសង្កត់កិលេសអីបានអញ្ចឹងស្ទាបមើលចិត្តយើងមិននៅខឹងអត់នឹងបើនៅឆឹងមិនមែនឈានទេអានោះឈាមអាហ្នឹងនឹងអរាគៈទេនៅជាប់ជាពាក់ទេទ្រព្យសម្បត្តិក៏ដោយកូនប្រពន្ធក៏ដោយជាប់ទេបើនៅជាប់មិនឈានទេអាហ្នឹងហ្នឹងឯងមែនទេហ្នឹងឯងហោមួយទៀតស្អីគេវាសង្កត់នៅថៃនមិទ្ធៈវាសង្កត់នៅវិជ្ជកិច្ឆាប៉ុន្តែយ៉ាងណាក៏យ៉ាងនឹងជាប់ពីព្រោះអ្នកចម្រើនភិកច្រើនមិនបានសិក្សាបរិយត្តិជាបាទអញ្ចឹងក៏ច្រឡំជារឿងធម្មតាអញ្ចឹងឯងហ្នឹងហើយកិលេសបែបហ្នឹងនៅពេលដែលឈាននឹងមិនវិនិច្ឆ័យមើលទៅក្នុងចិត្តដោយអត់កិលេសសោះចឹងអត់ខឹងអត់ក្រោតអត់មានរាគៈវែងវាន់ឯអត់ឯងប៉ុន្តែមិនមែនបានន័យថាវាទៀងឯងបើកាលណាបច្ច័យណាណាមួយឲ្យវាដល់មកវិនិច្ឆ័យភ្លាមក៏មានដែរប៉ុន្តែចង់និយាយថាខណៈដែលឈានវាប្រកបខណៈដែលមនុស្សនឹងមានឈានមិនតាន់សាបសូន្យចិត្តនឹងស្អាតដោយអត់កិលេសចឹងបើវាមិនវិនិច្ឆ័យរហូតដល់កត់ស្លាប់ទៅទៅកើតជាព្រំទៅស្ងប់ចឹងរហូតតែអត់ងប់ទេណានៅពេលណាមួយវាអស់អំណាចវាពមៀលថ្មចេញវាកន្លែងហ្នឹងអាស្មៅឡើងសនឹងត្រូវថ្ងៃទៅ2 3ថ្ងៃមួយអាទិត្យអីខៀវឡើងវិញអាយើងទាំងអស់គ្នាបើគិតតាមសង្សារវត្តសិនអ្នកបានឈានពីមុនពីមុនប៉ុន្តែវាត្រូវថ្ងៃឡើងវិញអស់គិលេសរបស់យើងនឹងប៉ះនឹងអារម្មណ៍ផ្សេងវិញវាឡើងមកវិញអស់អញ្ចឹងបានជាដំណើរត្រឹមតែមហាកុសលធម្មតាក្នុងសូមបីតអ្នកបានឈាននឹងព្រះអង្គឃើញថាមិនមែនជាដំណើរចេញចាក់វិវត្តដាក់នេះទេវាទល់តែលោកុត្តរៈលោកុត្តរៈកើតឡើងទើបលះកិលេសជាសមុច្ឆេទដូចស្មៅនឹងអញ្ចឹងមិនមែនសកត់ទេគឺដូចជាយកជាប់ទៅជាចោលទៅរឹសទៅមកអស់ហាលីងអត់មានអីដោះតទៅតទៅទៀតនោះហៅថាសមុច្ឆេទយល់ទេជាសមុច្ឆេទហ្នឹងហើយនឹងថាយូថាមិនយូឲ្យតដើរត្រូវឲ្យតដឹងប្រើមិនប្រកាសថាយូឯងប៉ិនបឹងវែងអាហ្នឹងមិនយូមែនហ្នឹងរាប់លៀនយោជក៏ដោយឲ្យតឈានត្រូវមាននេះតកាត់ជាងមុនបន្តិចមែនទេចិត្តល្មមតឈានខុសឆ្ងាយជាងមុនបន្តិចមែនអត់ហ្នឹងរាប់លៀនយោជឲ្យតឈានចំគោលដៅកាត់ជាងមុនបន្តិចឯនៅចិត្តបកាយដើរវៀងឆ្ងាយជាងមុនបន្តិចណា
ដែលញោមម្នាក់គាត់ចេះនិយាយគាត់ប្រាប់ថាគាត់ចេះបញ្យលកូនគាត់គាត់ថាតាមពិតផ្លូវត្រូវនៅកឹតឯនេះទេប៉ិនមនុស្សចេះតែដើរផ្លូវវាងហ្នឹងហើយមួយទៀតសួរអីមិញអូអាក្រៅទ្វារចិត្តក្រៅទ្វារអញ្ចឹងយើងត្រូវដឹងថាតើស្អីជាតួទ្វារអញ្ចឹងណាស្អីជាតួទ្វារទ្វារមានចក្ខុទ្វារសោតទ្វារខៀនទ្វារជីវហាទ្វារកាយទ្វារមโนទ្វារហ្នឹងអាមโนទ្វារគឺរាប់ចាប់ទាំងពីមโนទ្វារវចនៈមកហើយដល់ទៅចិត្តក្រៅទ្វារនោះបានជាចាត់ថាចិត្តក្រៅទ្វារនោះវាមិនមែនកើតនៅក្នុងទ្វារណាមួយនោះឯងបានថាថាក្រៅទ្វារនោះអាមិនបានវាកើតអញ្ចេះដល់យើងរៀនច្រើនបន្តិចបានយល់ថាចិត្តក្រៅទ្វាររាល់ថ្ងៃនៅមានយើងទាំងអស់នេះនៅមានចិត្តក្រៅទ្វារដូចគណៈពេលដែលយើងដេកលក់ឈឹងដែលអត់យល់សពណាគណៈដេកលក់ឈឹងហ្នឹងមានចិត្តដែរប៉ិនចិត្តហ្នឹងគឺប្រវាំងហ្នឹងដូចទឹកដែលវាហូរយ៉ាងស្ងប់អត់មានរលកអញ្ចឹងវាគណៈការរលត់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 តែយើងអត់ដឹងរឿងអីទេកំភ្លេចភ្លឺអានោះវាកើតអីយល់មិនចាវាអត់មានកលោមវាទៅដូចមានកលោមវាមានបច្ច័យវាដល់ព្រមទៅកើតឡើងគ្រប់យ៉ាងកើតពីបច្ច័យកលោមរបស់វាអារម្មណ៍របស់វាមានមិនអត់មានទេក៏ប៉ុន្តែអារម្មណ៍របស់វាជាអារម្មណ៍អតីតកាលជាអារម្មណ៍អតីតកាលនៅពេលនិយាយច្រើនតិចបើអ្នកសិក្សាពិធមតិចតិចដល់កន្លែងហ្នឹងចិត្តក្នុងទ្វារគឺជាចិត្តដឹងរឿងរ៉ាវក្នុងលោកនេះអញ្ចឹងហៅថាចិត្តក្នុងទ្វារឃើញឮធំក្លិនដឹងរសដឹងផលថាពៈដឹងធម្មារម្មណ៍ដល់ហើយទៅសំបីទៅយល់សពក៏ឈ្មោះតែចិត្តក្នុងទ្វារដែរគឺមโนទ្វារហ្នឹងឲ្យតែដឹងរឿងចិត្តគិតទៅអតីតកាលគិតទៅអនាគតកាលប៉ុន្តែចិត្តវាអត់ដឹងរឿងក្នុងលោកនេះដែលជាចិត្តក្រៅទ្វារប៉ុន្តែមិនមែនបានន័យថាវាអត់បច្ច័យទេវាមានបច្ច័យរបស់វាវាមានកលងរបស់វាតើចង្វាក់ដែលវាកើតហ្នឹងកើតម៉េចនៅពេលដែលយើងស្លាប់មុននឹងស្លាប់វាត្រូវមាននិមិត្តអារម្មណ៍អីមួយឧទាហរណ៍ថាឃើញរូបចេតិយចិត្តចុងក្រោយនឹងឃើញរូបចេតិយជាទីជ្រះថ្លាដែលយើងធ្លាប់ថ្វាយបង្គំរួចទៅយើងក៏ចောက်តែកតើដាច់ខ្យល់ផឹងទៅបរិសន្ធិពឹបអាតួបរិសន្ធិនឹងចិត្តក្រៅទ្វារតែតួបរិសន្ធិនឹងអារម្មណ៍របស់វាគឺចេតនៃដឹងដដែលប្រវាំងបន្តមកទៀតនៅតែគិតទៅដល់ចេតនៃនឹងដដែលមកជីវិតរបស់យើងនឹងតួប្រវាំងរហូតយើងដេកលក់រហូតនឹងអាចិតដេកលក់ដែលអត់ដឹងរឿងក្នុងលិះនឹងវាចងទៅតែអាមួយដែលយើងស្លាប់ម៉ោងដឹងអានឹងកលួងវាទៅនឹងយ៉ាងហេតុបានយើងអត់ដឹងរឿងក្នុងលោកនេះទេយល់ទេយល់តិចតិចណាហ្នឹងហើយមានកលួងរបស់វាមិនអត់ទេហ្នឹងហើយហើយវាអត់ដឹងរឿងក្នុងលោកនេះទេពីព្រោះអារម្មណ៍របស់ប្រវាំងដែលជាចិត្តក្រៅទ្វារនោះវាដឹងអារម្មណ៍វិជាតិមុននឹងស្លាប់ហ្នឹងហើយអញ្ចឹងការផ្លាស់ប្ដូរជាតិកំណើតគឺផ្លាស់ប្ដូរប្រវាំងហ្នឹងឯងហ្នឹងហើយដល់ពេលយើងចិត្តស្លាប់យើងឃើញអីមួយទៀតផ្លាស់ពេលហ្នឹងឧទាហរណ៍បើធ្វើបាបច្រើនឃើញភ្លើងនរកនឹងដល់ឃើញភ្លើងនរកបដិសន្ធិក្នុងនរកពុបមកជីវិតនរកហ្នឹងឲ្យតែប្រវាំងរបស់នរកហ្នឹងឃើញភ្លើងហ្នឹងរហូតណាកលងរបស់វាអញ្ចឹងអញ្ចឹងអារម្មណ៍របស់ប្រវាំងដូរតែម្ដងគត់នៅពេលស្លាប់ហ្នឹងហើយបើមិនអញ្ចឹងទេវាមកដដែលអញ្ចឹងបានពាក្យហ្នឹងមានពាក្យហៅថាប្រវាំងមកពីពាក្យថាប្រវៈនិងអង្គៈគឺជាចិត្តរក្សាភពជាតិកំណើតមួយហ្នឹងដោយសារវាអត់ដូរអារម្មណ៍ទេបើចិត្តក្នុងទ្វារដូរអារម្មណ៍ម្ដងឃើញនេះម្ដងឃើញនោះម្ដងឃើញនេះម្ដងលើនេះតែអាហ្នឹងវាអត់ដូរទេបុគ្គលបែបណាវានៅតែអញ្ចឹងរហូតចឹងបានមានរឿងរ៉ាវដូចជានាគដែលកលាខ្លួនធ្វើមនុស្សអីហ្នឹងដល់ពេលប្រើរិទ្ធអញ្ចឹងអាចដូររូបរាងកាយប៉ុន្តែដេកលក់ភ្លឹបអាអំណាចចិត្តរិទ្ធនេះវាអស់ទៅអាប្រវាំងមកវិញនាគតដាណាអាមិននឹងចឹងតដាយល់ហើយណាយល់ហើយអឺហើយសនុបាសកាកំពុងធំនេះសួរថា
បាសិកាពៀនផានីហេតុតែនាំឲ្យទ្រង់ត្រាស់សម្មតិសច្ចៈមាន8ប្រការហ្នឹងណាទី1គឺដើម្បីទ្រង់សំដែងដល់ហិរិនិងអតបៈសម្មតិសច្ចៈយើងដឹងហើយគឺសន្និមត់ទៅលើបរមត្តបរមត្តបើយើងនិយាយមកសំណុំហ្នឹងគឺមានតែតួចិត្តចេតសិករូបនិងបរមត្តណែណែប៉ុន្តែសម្មតិសន្និមត់ថាជាមនុស្សថាជានិនេះថាជានិនុហ្នឹងហើយជាសត្វត្រូវជាសន្និមត់ដូច្នេះប្រសិនបើមិនសំដែងទៅដល់សម្មតិសច្ចៈមិនលើកសម្មតិសច្ចៈយកមកនិយាយទេហិរិនិងអតបៈក៏លំបាកក្នុងការកើតឡើងពីព្រោះអីហិរិមានសមុដ្ឋានខាងក្នុងអតបៈមានសមុដ្ឋានខាងក្រៅដូចជានៅពេលដែលអតបៈកើតឡើងគឺមានភាពញញើតបាបញញើតនឹងវិបាករបស់បាបឧទាហរណ៍ថាបុគ្គលអ្នកធ្វើបាបតែងទទួលនៅទុក្ខវេទានីអញ្ចឹងនៅពេលនិយាយពេលហ្នឹងនិយាយជាបញ្ញត្តិអញ្ចឹងនៅក្នុងនាមយើងដែលជាពុទ្ធជនហ្នឹងវាមិនមែនតែងតែសតិបញ្ញាហ្នឹងកើតរហូតទេមានពេលខ្លះវាភ្លេចមានពេលខ្លះក៏ប្រមាថតែបើនឹកដល់ទុកទោសដែលត្រូវទទួលអាចខ្លាយខ្លួនទៅជាអ្នករោមទុកអីចេះចេះទៅក៏អាចញញើតបាបហ្នឹងមិនហ៊ានធ្វើឃើញបានជាព្រះអង្គនិយាយពីបុគ្គលហ្នឹងទី2ដើម្បីសំដែងដល់កម្មសក្កតាមានន័យថាឲ្យដឹងថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនហ្នឹងគឺជាអ្នកទទួលនៅមរតកអាហ្នឹងនិយាយជាបញ្ញត្តិមិនមែនបុគ្គលកធ្វើបុគ្គលខអ្នកទទួលទេអញ្ចឹងបើយើងមិនដាក់សន្និមត់បុគ្គលហ្នឹងមកនិយាយស្ដាប់គ្នាអត់បានទេមិនដឹងបញ្ញខណ្ឌមួយណាអ្នកធ្វើបាបនិងបញ្ញាមួយណាអ្នកទទួលបាបទេហើយដើម្បីទ្រង់សំដែងដល់អ្នកធ្វើអំពើចំពោះខ្លួននិងស្ដៀងទៅគ្នាទេដើម្បីឲ្យស្ដាប់គ្នាបានសរុបមកថាដើម្បីឲ្យស្ដាប់គ្នាបានទាំងអស់ហ្នឹងដើម្បីឲ្យស្ដាប់គ្នាបានឲ្យយល់ដើម្បីសំដែងដល់អនន្តរយកម្មនិងដូចរឿងអនន្តរយកម្មស្ដៀងទៅគ្នាដែរចេះបុគ្គលណាត្រូវអនន្តរយកម្មត្រូវទៅទទួលវិបាកទុកទោសក្នុងនរកអីចឹងទៅមានអ្នកណាទៅទទួលជំនួសនឹងក្នុងន័យឲ្យស្ដាប់គ្នាបានអញ្ចឹងដើម្បីសំដែងដល់ព្រំវិហារធម៌ព្រំវិហារធម៌មានបញ្ញត្តិជាអារម្មណ៍ឧទាហរណ៍ថាមេត្តាមានសេចក្តីស្រឡាញ់សត្វហ្នឹងមានសត្វជាទីស្រឡាញ់មកជាអារម្មណ៍មិនមានបញ្ញខណ្ឌជាអារម្មណ៍ទេឧទាហរណ៍ថាយើងស្រឡាញ់រាប់អាននរណាម្នាក់អូខ្ញុំស្រឡាញ់ខណ្ឌនេះស្រឡាញ់ខណ្ឌកើតហ្នឹងបើកាលណាបញ្ញាយល់ទៅដល់ខណ្ឌមេត្តាអត់កើតទេកើតបញ្ញាកាសតេតែបើមើលទៅសត្វលោកទាំងអស់គួរឲ្យរាប់អានគួរឲ្យស្រឡាញ់នោះខណៈនឹងជាសម្មតិអញ្ចឹងមេត្តាមិនមានបរមត្តជាអារម្មណ៍ទេមានបញ្ញត្តិជាអារម្មណ៍ករុណាអញ្ចឹងដែរអណិតអសូរពេលដែលឃើញអ្នកដតីរងទុក្ខសត្វដតីរងទុក្ខជាបញ្ញត្តិមុទិតាឃើញគេបានល្អមិនឃើញខណ្ឌល្អគឺឃើញអ្នកដតីហ្នឹងបានសេចក្តីសុខហ្នឹងហើយក៏ត្រេកអរតាមហើយដើម្បីទ្រង់សំដែងដល់ពុកពេនិវាសានុសតិញ្ញាណហ្នឹងដូចញាណដែលរលឹកឃើញពីមួយជាតិទៅមួយជាតិទៅលនិយាយជាបុគ្គលបានស្ដាប់គ្នាបានបើយើងនិយាយថាខណ្ឌមួយបែកធ្លាយក៏កើតឡើងក៏បែកធ្លាយទៅខណ្ឌមួយកើតឡើងក៏បែកធ្លាយទៅដឹងណាគេដឹងណាគេទេវាទល់ដាក់ឈ្មោះថាព្រះវេស្សន្តរថាជាព្រះមហោសថអីចឹងទៅបានយើងស្ដាប់គ្នាបានហ្នឹងហើយហើយដើម្បីសំដែងដើម្បីទ្រង់សំដែងដើម្បីមិនលះនៅបញ្ញត្តិក្នុងលោកហ្នឹងហើយពីព្រោះក្នុងលោកនេះត្រូវការបញ្ញត្តិដើម្បីនិយាយគ្នាបើអត់មានបញ្ញត្តិទេច្រឡំគ្នាអស់ប៉ិនទីបំផុតព្រះអង្គមិនឲ្យជាប់បញ្ញត្តិទេគ្រាន់តែសំដែងឡើងដើម្បីឲ្យស្រួលយល់គ្នាតែប៉ុណ្្នឹងឯងក្នុងន័យហ្នឹងតែប៉ុណ្្នឹងឯងបើព្រះអង្គមិននៅក្នុងសង្គមមនុស្សទេព្រះអង្គមិនបាច់និយាយពីសម្មតិនៅជាមួយនឹងអរិយបុគ្គលឬក៏ជាមួយព្រះអរហន្តដូចគ្នាហ្នឹងគឺលោកមានសតិចំពោះធម្មជាតិបាច់និយាយគ្នាក៏បានដែរ
ប៉ុន្តែជានិច្ចកាលការប្រស្រ័យតាក់ទងគ្នាត្រូវតែហៅឈ្មោះអ្នកនេះអ្នកនោះជាធម្មតាអញ្ចឹងហ្នឹងហើយដូចជាមិនមានអីទៀតទេเนาะ